ញោមបើញោមធ្វើបុណ្យបែបហ្នឹងខ្មែរយើងអាចនឹងស្រឡាញ់គ្នាណាព្រោះឥឡូវគាត់ស្រឡាញ់គ្នាទេប៉ុន្តែបើយើងធ្វើបែបហ្នឹងខ្លាចគឺតែខ្មែរយើងស្រឡាញ់គ្នាមកមែនទេញោមហើយមិនធ្វើបុណ្យក្នុងវត្តទេចិត្តទលេណាមួយអ្នកចិត្តខាងក៏ធ្វើដែរមួយឥណ្ឌូក៏ធ្វើដែរមួយព្រហ្មញ្ញក៏ធ្វើដែរមួយអ៊ីស្លាមក៏ធ្វើដែរមួយឆ្កែឆ្មាក៏ធ្វើដែរអាណិតវាពេកឲ្យស៊ីទៅទៅបល័យគ្នាងាត់យ៉ាងម៉េចមែនអត់ញោមខ្ញុំជឿថាយ៉ាងអត់ទៅពេលញោមធ្វើបុណ្យប្រភេទហ្នឹងយូរយូរគ្រាន់ឃើញសត្វអត់បាយស៊ីវេទនាហ្នឹងដើរមិនលោហ៎ពិបាកចិត្តណាអ្នកធ្វើបុណ្យហ្នឹងបើចង់ដឹងថាខ្លួនមានចិត្តបុណ្យអត់ស្រួលសង្កេតទេឲ្យតែឃើញកន្លែងណាកន្លែងណាមានបញ្ហាដើរទៅចេះតែស្គៀបស្គៀបខ្ញុំមានតែចង់ឡោះអត់ខ្ញុំមានទេចង់ដឹងថាណាចិត្តបុណ្យចិត្តបុណ្យរៀនមើលទេអញដើរទៅឃើញគេមានបញ្ហាក៏ស្ងួតកែអត់មានអីសោះតែកម្រើបន្តិចមិនកម្រើផងអានោះដឹងតែចុះនរកបណ្ដោយចិត្តចង់ប៉ុន្តែឲ្យទៅកន្លែងណាមានស្រុកមានបញ្ហាកន្លែងមានលំបាកទោះបីជួយបានជួយមិនបានប៉ុន្តែចិត្តតែចេះតែស្គៀបណាចេះតែនៅស្រុកអានោះចិត្តបុណ្យឲ្យខ្ញុំប៉ុណ្ណោះមែនទេនោះឥឡូវមកប្រមាណឯងបើយកអង្គុយជុំគ្នានោះថាតើទៅតាំងចោះតាមមានយាយអ្នកដើរមកទៅបើយើងដឹងថាយាយអ្នកនោះណាក៏មកទៅចោតកមុខគាត់ក៏មិនលើកមកឲ្យស្ងួតចែឥឡូវលើថាគាត់តម្រង់មកខាងយើងមកចង់ចូលខាងសួរដែរខ្ញុំឲ្យមកអត់ឧទាហរណ៍ខ្ញុំអង្គុយលើសាលាតើទៅទឹកទៅចោះហើយមកខាងដើរមកតម្រង់មកចូលឡើងខ្ញុំសុំនៅផងចង់ឡើងខាងសួរប៉ុន្តែគាត់ទៅនេះយើងដឹងថាស្ងួតកែណាអត់ទេស្គៀបរបស់នរណាទេចិត្តប្រុសណាខ្ញុំឲ្យយកអត់ស្វាគមន៍ទេខ្ញុំស្វាគមន៍បើកទ្វារទទួលអត់ដូចគ្នាឋានសួគ៌គេមានស្វាគមន៍ឯណាយើងចេះតែចង់បានឋានសួគ៌ដល់ពេលឋានសួគ៌គេត្រូវសួរគ្នាដែរគាត់នឹងងើខែមអីអាក្រក់ណាស់ឃើញតែប្រកិតប្រខូលក្តៅលបងគេរហូតរកស៊ីឆ្លិចមុខឆ្លិចក្រោយជាតិមិនដែលវល់ណាងាប់ឲ្យងាប់ទៅទៅណាក៏ដឹងទៅពិបាកឋានសួគ៌គេយកយកមកគេយកទេខ្ញុំគេយកអត់ប្រហែលតែយើងមិនឧទាហរណ៍មិនយកគេផងឋានសួគ៌គេចង់យកឯងយកបានអាត្មាថាសង្កេតមើលទៅបើយើងមកដើមគិតតែពីរឿងចង់បានអីតែស្គៀបរបស់ជាមួយណានាកើតអីមិនមានផងខ្ញុំធ្វើបន់ឡើងឋានសួគ៌ទេកុំថាធ្វើកថាធ្វើវាដល់ម្នាក់ឯងឡើងឋានសួគ៌ផងតែបានទេញោមផ្ទុយទៅវិញណាញោមឲ្យតែមានកូនចិត្តក្នុងការជួយស្អាតគេតែកម្មាមួយក៏ឡើងឋានសួគ៌បានដែរចិត្តចុងហើយចិត្តរបស់យើងបើធ្វើបន់បែបហ្នឹងទៅលេជាមួយអ្នកស្រុកទៀតហើយប្រទេសខ្មែរយើងបើមានពលរដ្ឋយើងកាន់ស្រួលមេដឹកនាំបាច់ធ្វើអីក៏បានដែរនៅស្រុកវាស្រួលហើយមានចោលមានណាលួចណាទេមានតែមនុស្សទីស្អាតនេះស្រួលញោមខ្ញុំបើស្រុកយើងអត់មានណាខូចនឹងណាខ្ញុំខ្ញុំដេកបើកទ្វារបានអត់អ្នកពេញសពថ្ងៃនេះគេដេកបើកក្អួចរាល់ថ្ងៃដែរដេកតែបិទទ្វារទេមែនអត់ខ្ញុំអ្នកទីក្រុងសពថ្ងៃគេក្រាលកទេដេកមុខផ្ទះតើមែនអត់ខ្ញុំធ្វើយ៉ាងបានអត់សពថ្ងៃចុះយើងនៅស្រែនោះយើងខែភ្លើយើងក្រាលក្រេហើយយើងក្រាលកទេដេកមុខផ្ទះបានហើយទេមិនយើងនៅពេញយើងធ្វើយ៉ាងបានកាត់អីមកពីខ្មែរល្អពេកមែនផ្ទះបាញ់មានកាមេរ៉ាផងមានលបងផងមានអ្នកយាមផងកាត់អីក្នុងនោះធ្វើចង់នោះកាត់អីរាល់ថ្ងៃងាយឡើងគេគ្រាន់តែគោះទ្វារយកលុយមកសងក៏មានបើកទ្វារកាត់អីរាល់ថ្ងៃក៏ព្រោះតែមនុស្សយើងអាក្រក់ទៅហ្នឹងណាចុះកាយយើងពីដើមពីដើមដល់20ឆ្នាំមុនខ្ញុំធ្វើស្រែខ្ញុំដេកក្រៅប្រទេសមុខផ្ទះបានកូនតាំងមានក្រៅផងនេះក៏ធ្វើបានឥឡូវនេះធ្វើបានមែនអត់ខ្ញុំដូច្នេះយើងច្រាស់ទៅវិញដើមជាខ្ញុំធ្វើបន់ប្រភេទហ្នឹងបានស្រុកយើងទៅយ៉ាងវិញទៅជាអត់មានទំនុកចិត្តយ៉ាងវិញដូច្នេះកុំមកសួរថាបានអីណាឲ្យតែមានកំណត់ថាបានអីធ្វើបន់ហើយអាក្រក់ទៅអាក្រក់ទៅអត់យ៉ាងទេរឿងធ្វើបន់មិនរឿងបានអីណារឿងខ្ញុំឲ្យគេណាមិនបានអីណាមែនអត់ខ្ញុំមួយឆ្នាំយកទៅពុទ្ធជីវរមកវត្តមួយមកសួរឯងថាបានអីមែនទេខ្ញុំយ៉ាងបើយើងធ្វើបន់បែបហ្នឹងណាខ្មែរយើងស្រឡាញ់គ្នាវិញមួយទៀតអាគោលការណ៍ដែលខ្មែរយើងខាងដើមនេះព្រះយើងបង្រៀនឲ្យមានយុត្តិធម៌ទេបើយើងមានយុត្តិធម៌យើងស្រឡាញ់គ្នាណាស់យើងដើរមួយគ្នាយើងស្គាល់គ្នាយោឲ្យតែមកខាងឲ្យយុត្តិធម៌ស្គាល់គាត់អត់លែងទេប៉ុន្តែបើចូលទៅក្បែរទៅចេះតែបន្លំចូលទៀតទេអត់ទេកុំហៅទៅទៅធ្វើប៉ុណ្ណាធ្វើទៅអញទៅជាមួយទេមែនអត់នោះបន្លំតាំងពីលុយឡានឡើងហើយទៅធ្វើប៉ុនអីចង់កាប់គេគ្នាតាំងពីរឿងសបុតឡានអញ្ចឹងមែនទេខ្ញុំដូច្នេះនិយមបាច់អនុវត្តធម៌ណាច្រើនណាតែពីរបានណាទីមួយខ្មែរយើងមកសាលាឆាន់នោះទាំងអស់ហ្នឹងឲ្យតែដើមនិយាយពីការធ្វើបន់ដូចគ្មានចង់បានអីទេចង់តែធ្វើដល់ហ្នឹងឲ្យតែយំអនុវត្តចិត្តបានមួយណាក្នុងចិត្តហ្នឹង ហើយនឹងទី2ញោមបើមិនបានធ្វើអីកើតឲ្យតែប្រកាន់យុត្តិធម៌ទេខុសត្រូវយុត្តិធម៌កន្លែងស្អប់នៅក្នុងអារម្មណ៍ប៉ុន្តែគ្រប់គោលការណ៍ព្រោះព្រះបង្រៀនចឹងញោមបើបែបបែបនោះខ្មែរយើងឆ្លាញ់នេះតមកមិនបាច់ទៅនេះព្រឹបព្រឹបនាំហត់មែនទេញោមញោមចង់បានបែបហ្នឹងអត់ឥឡូវក៏ដើមចេញពីលបងសិនណាលបងគ្រូយន្តការក៏តែមានធម៌ពីរហ្នឹងសិនឲ្យតែមានពីរហ្នឹងមិនខ្វះទេលបងបរិស័ទមិនសូវហៅគាត់មកដែរប៉ុន្តែយ៉ាងអង្គុយវានឹងណាមិនជឿខ្ញុំកណាវាច្រាសាក់មើលអនុវត្តតែពីស្អែកឡើងបើបានអស់ឡានធ្វើឲ្យអស់មនុស្សចូលមកបែរនេះញោមអាត្មាក៏សំដែងសង្ខេបប៉ុណ្ណឹងចោះដោយសារអឺមានអឺបាសកគ្រូសាវិជ្ជាគាត់ចូលរួមដែរចង់ឲ្យគាត់អឺជួយបញ្យលដល់យោខ្លះខ្លះណាហើយបន្ទាប់ពីការបញ្យលហើយខ្ញុំយល់ឃើញថាបើពេលវេលាយើងមានចង់សួរនាំអីសំណួរណាបើបញ្ជាក់សិនណាស្មានិយាយកាត់មុនហើយសួរកន្លែងណាសួរទៅហើយគាត់ឲ្យខ្ញុំភាយឲ្យឆ្លើយណាកុំទៅសួរកន្លែងណាហើយគាត់មកកញ្ចក់គាត់ឆ្លើយសួរមានប្រយោជន៍អីមែនទេខ្ញុំដូច្នេះព្យាយាមសួររឿងណាដែលវិជ្ជមានហើយវាចំណេញណាសួររឿងសាសនាក៏ដោយសួររឿងធម៌ក៏ដោយសួររឿងស្រុកទេសយើងខ្លះតិចតួចយ៉ាងក៏ដោយសួររឿងគំនិតនេះនោះដល់បានទេញោមដល់បានទេញោមអានោះបើសិនបើសួរណាឥឡូវអាត្មាចង់ចង់បកលឲ្យគាត់ជួយនិយាយណែនាំពីរឿងការធ្វើបុណ្យធ្វើទានឬក៏អាស្រ័យទៅលើអធិស្ឋានរបស់គាត់គាត់ចង់ចូលរួមបែបណាខ្លះក្នុងការបញ្យល់នោះអានោះតាមអធិស្ឋានប៉ុន្តែបើបើបានណែនាំគាត់អំពីរឿងធ្វើកឋិនឬក៏ធ្វើអីនោះក៏បានណាបន្ទាប់មកយោមណាត្រូវការប្រាថ្នាសួរអីសួរគាត់ខ្លះអាត្មាមិនទាន់ទៅណាទេអាចចែកគ្នាបានតទៀតអញ្ចឹងសូមឲ្យខ្ញុំចូលរួមអត់ឲ្យលបងសិនណា អនុមោទនីមីរស់ទេមីរស់ទេចាំចប់ពីគ្រូបាសកសានជាទៅមានតំណែងក្នុងប្រាតំណែងល្អណាស់មកទៅណាគេហើយអនុមោទនីលោកណាស់ហើយ ដល់ពោញោមណែនាំគាត់តិចទៅតែបានជួបជួបម្ដងលែជួបបណ្ដោយ វត្តមានរបស់បងសូមអញ្ជើញ មកតែកាន់អីទេគាត់តែប៉ុណ្ណឹងជួប ការជាញោម ជួបអូស្ត្រាលីតាមមុនព្រៀងប៉ុណ្ណឹងតមអញ្ចឹងឥឡូវក៏ប៉ុណ្ណឹង សូម មក កាយប្រយ័ត្នច្រើនពី ឆាន់បានតែពួកយ៉ាងឲ្យបាយម្ដងម្ដងទៅពេលអត់សូវខុសមកកាត់មកកាត់ទេកណាត់មកកាត់ តែឡើងឡើងទៅអស់150 ពីលិន គីឡូទេអនុលោទនីសូមជឿគុណសូមជឿចោ ដែលជាបឋមសូមនមស្ការអរគុណការ នៅមកជាប់អាត្មា សូមវត្តសុទស្សនារាមហៅជ្រោយថ្មសូមនមស្ការព្រះអង្គគ្រូរឹមចន្ទ្រានិងកណាគ្រប់ព្រះអង្គបានស្ដាប់នៅធម្មកថារបស់ព្រះអង្គគ្រូបានក្បោះក្បាយអំពីរឿងកឋិនទានខ្ញុំកណាមិនមានអីបន្ថែមទេទៀងគ្រាន់មែនទែនទៅគ្រាន់តែចង់មកថ្វាយបង្គំលោកប្អូនព្រះអង្គគ្រូសេដំបញ្ញាដែលពីមុនធ្លាប់ធ្វើការជាមួយគ្នាអញ្ចឹងទៅនឹករលឹកថាគ្រាន់តែសុំមកថ្វាយបង្គំទេជាក្តីនឹករលឹកប៉ុន្តែលោកប្អូនថាធ្លាប់ជួនល្ងាចនេះមានបុណ្យកឋិនទានក៏សូមឲ្យបានធ្វើធម្មទានរួមគ្នាជាមួយព្រះអង្គគ្រូរឹមចន្ទ្រាដូច្នេះមានសេចក្តីណែនាំប៉ុណ្ណឹងទេទៀតមិនមានអីច្រើនទេណាតិចចឹងណាព្រោះហេតុវាមានតែប៉ុណ្ណឹងណាហេតុមានតែប៉ុណ្ណឹង អនុមោទនីមានសំណួរអីសូមអញ្ជើញលើកឡើងហុចបើមីក្រូទៅតែម្ដងមានទេមានមានសំណួរអីទេបើមានសំណួរហុចក្បាលមីក្រូទៅបាទហើយបើអត់មានសំណួរទេមានអីញាតិញោមហើយថ្ងៃនេះអឺលោកគ្រូឧបាសកសានសុជាគាត់អញ្ជើញមកកម្មវិធីបុណ្យហើយអឺបានអញ្ជើញគាត់មកទីនេះដើម្បីផ្ដល់ឱកាសសម្រាប់ ញាតិញោមមានចម្ងល់អីត្រូវសួរអាចសួរបានហើយមានលោកគ្រូសុងជាកំសាន្តមួយអង្គទៀតហើយមានព្រះអង្គគ្រូមួយអង្គទៀតនៅកណ្ដោះនិមន្តមកជាមួយគ្នាអញ្ចឹងមានសំណួរអីទេកុមារទេពសួរអូសួរនោះហើយហ៎អញ្ចឹងកន្លែងនេះអត់មានទេហ៎មានទេមានទេសូមអញ្ជើញចុះអាត្មាកាន់បានគ្រូខ្លួនឯង អត់ទេខ្ញុំអត់ខ្ញុំធ្លាប់ស្ដាប់ខ្ញុំធ្លាប់ស្ដាប់ការសន្ទនារបស់លោកគ្រូខ្ញុំធ្លាប់តាំងពីតាំងពីនៅប្រសងរដងប្រសង តោះបងមានសំណួរ ចាចា មានអត់មានអត់ ចេះបិឆោតទៀតណាអញ្ចឹងបើអត់អឺមានសំណួរអីទេសូមអញ្ជើញលោកគ្រូមានប្រសាសន៍តាក់ទងទៅនឹងកម្មវិធីបុណ្យមកបន្តិចហើយធ្វើយ៉ាងណាឲ្យញាតិញោមពុទ្ធបរិស័ទព្រោះរាល់ថ្ងៃនេះធ្វើបុណ្យកឋិនហ្នឹងមានមន្ទិលក៏ច្រើនហើយតាក់ទងជាមួយនឹងបញ្ហាជីវិតរស់នៅហ្នឹងក៏ អឺមានបញ្ហាច្រើនរៀងរៀងខ្លួនម្នាក់ម្នាក់ហ្នឹងអញ្ចឹងសូមលោកគ្រូមានប្រសាសន៍កន្លែងណាក៏បានដែរដោយសង្ខេបដើម្បីឲ្យញាតិញោមបានស្ដាប់ពីព្រោះភ្លាមភ្លាមទៅរករកសំណួររកឃើញរកសំណួររកឃើញអញ្ចឹងសូមលោកគ្រូមានអឺសួរហ្នឹងហើយមានប្រសាសន៍បន្តិចចាគ្រូសូមសូមអញ្ជើញតិចទៀតកុំខ្លីពេកខំអញ្ជើញនាំបានមក ណាអរគុណទេអញ្ចឹងក្នុងឱកាសនេះយើងមានកម្មវិធីបុណ្យជាអារម្មណ៍មានន័យថាយើងទាំងអស់គ្នាដែលមកពីគ្រួសារផ្សេងគ្នាទីកន្លែងផ្សេងគ្នាប៉ុន្តែមានទិសដៅតែមួយគឺប្រពធ្វើបុណ្យកឋិនរួមគ្នាហើយខ្ញុំពិនិត្យឃើញថាការធ្វើកឋិនទានរបស់យើងបច្ចុប្បន្ននេះពុទ្ធបរិស័ទហាក់មានភាពធូរស្រាលជាងមុនដោយសារយើងអាចធ្វើជាម្ចាស់កឋិនទាំងអស់គ្នាដោយមិនមានអ្នកដាច់មុខត្រៃធំហើយមានត្រៃលៀងអីតែប៉ុណ្ណឹងដូចមុនទេដូច្នេះឃើញត្រៃច្រើនចេះគឺសិតតែម្ចាស់កឋិនទាំងអស់គ្នាដែលហៅថាសម័យបុណ្យសម័យបុណ្យគឺមានន័យថាជាម្ចាស់បុណ្យហើយដោយហើយទៅសូម្បីតែយើងមិនមានត្រៃមិនមានរបស់របរក៏មានឈ្មោះថាសម័យដែរពីព្រោះជាម្ចាស់នៃកុសលចិត្តដែលកើតនៅក្នុងខ្លួនយើងម្នាក់ម្នាក់ហើយម្យ៉ាងទៀតព្រះរាមាពភាកព្រះអង្គទ្រង់ត្រាស់សម្ដែងថាអ្នកទាំងឡាយកុំខ្លាចបុណ្យពីព្រោះបុណ្យគឺជាឈ្មោះនៃសេចក្តីសុខមានន័យថាការសាងបុណ្យគឺជាការសាងសេចក្តីសុខអញ្ចឹងយើងត្រូវពិនិត្យមើលថាពិធីអ្វីក៏ដោយយើងត្រូវពិនិត្យថាតើការដែលយើងធ្វើនឹងមានភាពស្រស់ថ្លាផ្លូវចិត្តដែរឬទេជាមួយពិធីដែលយើងធ្វើនឹងពីព្រោះនៅក្នុងធម្មធាតុបុណ្យនឹងមិនមានតួបដិខៈថ្នាំងថ្នាក់តូចចិត្តតោមនោះទេពាក្យថាបុណ្យនឹងគឺជាឈ្មោះនៃសេចក្តីសុខនឹងតែម្ដងហ្នឹងហើយអញ្ចឹងបានព្រះរាមាវិភាកថាអ្នកទាំងឡាយកុំខ្លាចបុណ្យព្រោះបុណ្យជាឈ្មោះនៃសេចក្តីសុខនៅក្នុងចិត្តបុណ្យនឹងអត់មាន stress ទេណាហើយពេលដែលយើង stress ពេលដែលយើងកើតទុករឿងអីហ្នឹងគណៈហ្នឹងមិនមែនបុណ្យទេអង្គុយនៅស្ដាប់ធម៌ហ្នឹងក៏ដោយតែចិត្តធុញកើតឡើងចិត្ត stress កើតឡើងខណៈហ្នឹងមិនមែនបុណ្យទេអាហ្នឹងជាបដិខៈគឺការថ្នាំងថ្នាក់ជាអកុសលហើយព្រះពុទ្ធបរមគ្រូហ្នឹងព្រះអង្គទ្រង់ត្រាស់សម្ដែងបង្ហាញច្បាស់ច្បាស់ថាអកុសលហ្នឹងគឺជាធម៌ដែលគប្បីលះនឹងកាលណាវាកើតឡើងធ្វើឲ្យចិត្តហ្នឹងមានសភាពសៅហ្មងនឹងអញ្ចឹងបានមាគារបស់ព្រះបរមគ្រូហ្នឹងគឺថាអាចសាងសេចក្តីសុខនៅក្នុងចិត្តហ្នឹងតែម្ដងចិត្តតាំងពុតតាំងសុខាវហੰការគ្រប់គ្រងចិត្តនាំមកនៅសេចក្តីសុខចិត្តតាំងកនតាំងសុខាវហੰការទូនមានចិត្តហ្នឹងនាំមកនៅសេចក្តីសុខដោយប្រភពនៃសេចក្តីសុខនេះគឺវាកើតពីចិត្តរបស់យើងម្នាក់ម្នាក់ដូច្នេះបើកាលណាបានស្ដាប់ដោយល្អនៅធម៌របស់ព្រះរាមាពភាកហើយដោយសេចក្តីជ្រះថ្លាកើតឡើងហើយនរណាក៏មានលទ្ធភាពដើម្បីសាងសេចក្តីសុខនៅក្នុងជំរុំចិត្តរបស់យើងបានដែរ ជំរុំខាងក្រៅផ្ទះទីស្នាក់អាស្រ័យនាំមកនៅតិចផ្លូវកាយក៏ប៉ុន្តែមលុបពធគឺនាំមកនៅសេចក្តីតិចផ្លូវចិត្តនឹងចឹងនឹងជូនប៉ុណ្ណឹងបាទសូមអនុមោទនាអនុមោទនាសួរតហ៎ហើយតកែអង្គតកែអង្គ មែនចានាងខ្ញុំសូមជំរាបសួរលោកគ្រូចានាងខ្ញុំសប្បាយចិត្តដែលបានជួបលោកគ្រូផ្ទាល់ហើយក៏សូមអរគុណលោកគ្រូដែលបានលោកគ្រូបានបរៀនអភិធម្មតាម YouTube ហើយថែមទាំងបានបោះពុំសិភៅអភិធម្មចិត្តនិងចេតសិកទៀតណាលោកគ្រូចាទោះបីខ្ញុំមើលមិនយល់អីក៏ចេះតែប្រឹងស្ដាប់ប្រឹងមើលប្រឹងអានអីរៀនអានភាសាបាលីអីហ្នឹងបានសិភៅលោកគ្រូហើយបាន YouTube លោកគ្រូហើយដែលខ្ញុំចេះអានភាសាបាលីហើយចាំពាក្យមួយម៉ាត់ថាអ្នករៀនអភិធម្មតើតែរៀនយល់អំពីអហេតុកៈចិត្តបើមិនយល់អហេតុកៈចិត្តទេរៀនដល់យៈមានណាក៏មិនចេះដែរចាអញ្ចឹងខ្ញុំអត់មានអីទេសូមតែអរគុណដែលលោកគ្រូបានប្រឹងប្រែងបង្ហាត់បង្រៀនហើយបានបោះពុំជាសភៅចិត្តនិងចេតសិកដល់ចែកជូនដល់ញាតិបរិស័ទយើងបានសិក្សាទោះបីរៀនមិនតាន់ចេះក៏នៅមានគេដំណែលលោកគ្រូសម្រាប់ប្រឹងប្រែងរៀនសូត្រតទៅទៀតដែរចាសូមអរគុណលោកគ្រូហើយជាទីបញ្ចប់សូមជូនពរលោកគ្រូមានសុខភាពល្អជនមានអាយុយឺនយូររស់នៅជីវិតជាគ្រហស្ថនេះប្រកបដោយសេចក្តីសុខចាសូមអរគុណចាកណាថ្វាយគុំលំចាស់គ្រប់ព្រះអង្គសូមគ្រប់លោកគ្រូហ្នឹងហើយក៏ខ្ញុំឆ្ងល់រឿងក្នុងអហេតុកៈ18ហ្នឹងអកុសលវិបាកចិត្តទី7ដួងទី7ទី6ហ្នឹងមโนធាតុដល់ទី7មโนវិញ្ញាណធាតុទី7ហ្នឹងអត់ទាន់ច្បាស់ទេមโนវិញ្ញាណធាតុលោកគ្រូបកស្រាយ បាទចឹងបើយើងចែកវិញ្ញាណធាតុទាំងអស់មាន7អញ្ចឹងណាចិត្តយើងហ្នឹងបើចែកជាវិញ្ញាណធាតុទាំងអស់មាន7អញ្ចឹងអា6ខាងដើមយើងដឹងហើយណាចក្ខុវិញ្ញាណធាតុសោតវិញ្ញាណធាតុឃានវិញ្ញាណធាតុជីវហាវិញ្ញាណធាតុកាយវិញ្ញាណធាតុអស់10ពី2អាហ្នឹងហៅថាទ្វិបញ្ចវិញ្ញាណហើយ3ដួងទៀតហៅថាមโนធាតុគឺកិរិយាអហេតុកៈ1ហើយនឹងវិបាកមโนធាតុ2ហ្នឹង3ហ្នឹងហៅថាមโนធាតុអញ្ចឹង89ហ្នឹងដក13ហ្នឹងចេញសល់ប្រមាណសុទ្ធតែជាមโนវិញ្ញាណធាតុដែលមโนវិញ្ញាណធាតុហ្នឹងមានន័យថាជាចិត្តដែលអាចកើតក្រៅទ្វារ5បានដោយមិនអាស្រ័យទ្វារ5បានជាចិត្តដែលអាស្រ័យតាមមโนទ្វារបានអញ្ចឹងណាបានជាហៅថាមโนវិញ្ញាណធាតុមโนនោះគឺសំដៅដល់មโนទ្វារបាទបាទ អញ្ចឹងមโนវិញ្ញាណធាតុហ្នឹងដឹងក្រៅទ្វារទាំង5ទទួលក្រៅទ្វារទាំង5ហើយមโนវិញ្ញាណធាតុអញ្ចឹងឧទាហរណ៍ថាម្សិលមិញនឹកឃើញពីរឿងម្សិលហ្នឹងម្សិលមិញហ្នឹងជាមโนវិញ្ញាណធាតុទេណា ត្រូវហើយពីព្រោះចិត្តដែលតាមទ្វារ5ដឹងបានតែបច្ចុប្បន្នទេដឹងបានតែកំពុងប្រកបទេអញ្ចឹងណាដូចជាតាមទ្វារភ្នែកគឺកំពុងឃើញតិចកំពុងឮតាមច្រមុះកំពុងធំក្លិនតាមអណ្ដាតកំពុងដឹងរសជាតិតាមកាយដឹងកំពុងតែដឹងក្តៅត្រ ជាក់ប៉ុន្តែបើយើង review ឡើងវិញថាម្សិលមិញអាកាសធាតុក្តៅអាហ្នឹងរំលឹកតាមមโนទ្វាទេពីព្រោះវាមិនមែនកំពុងក្តៅទៀតទេឬក៏យើងសួរថាតើថ្ងៃអនាគតទៅថ្ងៃស្អែកអាកាសធាតុប្រមាណអញ្ចឹងយើងគិតក្នុងខ្លួនយើងគេថាអូអាកាសធាតុនឹងធ្លាក់ចុះហើយយើងសម័យថាអូនឹងតិចអាហ្នឹងគិតតាមមโนទ្វាមិនមែនគិតតាមបញ្ញទ្វាទេអញ្ចឹងណាបាទ អញ្ចឹងឧទាហរណ៍ថាស្អែកគេប្រមូលទៅដើរលេងកំពង់សោមតែចិត្តយើងចេះសមោសម័យខ្លួនឯងអាហ្នឹងជាមโนវិញ្ញាណធាតុទេអូអញ្ចឹងយល់ហើយអញ្ចឹងមโนធាតុហ្នឹងជាចិត្តមួយដែលទទួលពីទ្វាទាំង5ហ្នឹងអញ្ចឹងត្រូវទេលោកគ្រូអូអញ្ចឹងយល់ បាទបាទបញ្ជាក់ថែមបន្តិចពីទី1ដល់ទី5ហើយនិងទី7តាមពិតងាយតែដែលអ្នកសិក្សាតែងតែច្រឡំគឺមโนធាតុមែនទេណាពីព្រោះអញ្ចេះទី1ទៅនឹងវាមានទ្វាប្រចាំរបស់វាវិញ្ញាណដែលអាស្រ័យនឹងភ្នែកភ្នែកមិនចក្ខុមិនអញ្ចឹងហ៎ហ្នឹងហើយអញ្ចឹងវិញ្ញាណណាដែលអាស្រ័យនឹងភ្នែកហៅថាចក្ខុវិញ្ញាណឃើញទេវិញ្ញាណណាដែលកើតអាស្រ័យទ្វាត្រចៀកត្រចៀកមិនសោតៈមែនទេអញ្ចឹងហៅថាសោតវិញ្ញាណវិញ្ញាណណាដែលអាស្រ័យនឹងច្រមុះបាលីថាឃានៈអញ្ចឹងវិញ្ញាណដែលកើតតាមហ្នឹងហៅថាឃានៈវិញ្ញាណហើយដល់ទៅវិញ្ញាណណាអាស្រ័យនឹងដាបជីវហាក៏ហៅថាជីវហាវិញវិញ្ញាណវិញ្ញាណណាដែលអាស្រ័យនឹងទ្វាកាយហៅថាកាយវិញ្ញាណឥឡូវមលងមួយដល់វិញ្ញាណណាអាស្រ័យទ្វាមโนទ្វាចិត្តមโนហ្នឹងចិត្តអញ្ចឹងចិត្តហ្នឹងហៅថាមโนវិញ្ញាណឃើញស្រួលទេវាមានអាស្រ័យទ្វារបស់វាអញ្ចឹងណាប៉ុន្តែអាមโนធាតុហ្នឹងវាអាស្រ័យមួយណាដោយដាច់ដោយឡែកអត់បានវាកើតតាមទ្វាភ្នែកផងត្រចៀកផងច្រមុះផងណាតផងកាយផងវាមិនមែនដាច់តែមួយមួយដូចអារៀបរាប់មកទេចឹងទៅក៏ឲ្យឈ្មោះវាត្រឹមមโนធាតុហក់ទៅដល់មโนវិញ្ញាណធាតុក៏អត់បានហើយហៅតាមទ្វាណាមួយក៏អត់បានព្រោះវាដឹងតាមទ្វា5ហ្នឹងបានឲ្យឈ្មោះដាច់ដោយឡែកថាមโนធាតុចឹងណាហ្នឹងហើយបាទ មានទៀតទេញោមអនុមោទនីប្រហែលជាហែវហើយតាមមើលហ្នឹងហើយអញ្ចឹងបើមានដោះសំណួរទៀតញោមហ៎អញ្ចឹងបានតិចទៀតញោមជួយអង្គុយសិនកំពុងតែព្រោះកំពុងតែព្រោះអាត្មាស្មានណាក៏បានដែរហើយនំបញ្ចុកកុំភ័យនៅពេញផ្ទះ នៅខាងណា មកមុខហ្មងនេះហ្នឹងមកមុខមកមុខមកមុខអីអត់អីទេអត់អីសូមអនុមោទនាជាបឋមក៏សូមនមស្ការដល់គុណកែវទាំង3មានពុទ្ធរតនៈធម្មរតនៈសង្ឃរតនៈដោយសេចក្តីគោរពជ្រះថ្លាដល់ខ្ពង់ខ្ពស់និងសូមនមស្ការដល់ប្រធេរៈគ្រប់គ្រប់ព្រះអង្គហើយក៏សូមជម្រាបសួរដល់លោកគ្រូផងទៀតមុនខ្ញុំមានសំណួរចង់សួរទៅលោកគ្រូតាក់ទងនឹងការបរិបត្តិទៀតក្នុងការបរិបត្តិនេះគឺគណៈពេលដែលអង្គុយបរិបត្តិសម្លឹងនៅខ្យល់អាណាបាពេលដែលសម្លឹងខ្យល់អាណាបាស្ងប់ហើយក៏ចូលទៅសម្លឹងមើលនៅសភាវៈកើតរលត់ចឹងលោកគ្រូសម្លឹងនៅសភាវៈហើយដូចថាសភាវៈកើតឧទាហរណ៍ថាបើមកតាមទ្វាត្រចៀកប៉ះនឹងសំឡេងសំឡេងល្អក្តីមិនល្អក្តីបើសំឡេងល្អមកក៏រីករាយទៅសំឡេងមិនល្អមកក៏ថ្នាំងថ្នាក់ប៉ុន្តែលក្ខណៈពេលនេះក៏សម្លឹងនៅសភាវៈនេះគឺចាប់នៅសភាវៈឃើញថាសំឡេងមិនល្អមកត្រឹមតែសំឡេងគឺធៀបអ្នកលឺចឹងគណៈពេលដែលសំឡេងមិនល្អហ្នឹងក៏កើតតាំងថ្នាក់ហើយក៏កំណត់ថាធៀបអ្នកលឺប៉ុន្តែគណៈពេលនេះលោកគ្រូ ពិចារណាថាដូចជាសតិកើតឡើង ចាប់នៅសភាវៈនោះតែហាក់បីដូចជាមិនប្រចាក់នឹងសភាវៈនោះត្រឹមតែជាអឺកន្លែងនេះត្រឹមតែមិនវាអត់ប្រចាក់នឹងសភាវៈទេគ្រាន់តែការពិចារណាអញ្ចឹងណាលោកគ្រូអញ្ចឹងសូមឲ្យលោកគ្រូវែកញែកថាអឺធ្វើបែបណាឲ្យប្រចាក់អញ្ចឹងណាលោកគ្រូព្រោះអីឃើញថាវាអត់ប្រចាក់ទេត្រឹមតែដូចជាដេញអញ្ចឹងណាលោកគ្រូក៏ត្រឹមតែជាដេញចាប់អញ្ចឹងចង់ធ្វើបែបណាឲ្យវាប្រចាក់នឹងសភាវៈនោះសូមអរគុណលោកគ្រូ បាទនៅក្នុងអត្ថកថាសតិប្បដ្ឋានសូត្របានបញ្ជាក់យ៉ាងច្បាស់ថាយោនិសោមនសិការៈគឺជាបច្ច័យយ៉ាងគៀកនៃសតិប្បដ្ឋានអញ្ចឹងណាគឺវាកើតឡើងពីការពិចារណាអង្គធម៌នឹងឯងគឺត្រូវតែស្ដាប់ត្រូវតែសិក្សាពាក្យនីមួយនីមួយដែលព្រះអង្គទ្រង់ត្រាស់សម្ដែងពីលក្ខណៈកិច្ចផលបតតឋាននៃអារម្មណ៍ក្តីនៃសតិដែលកំពុងប្រកបនឹងក្តីរឿយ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 ដូច្នេះត្រូវតែសន្សំការពិចារណានឹងឯងដើម្បីឲ្យមនសិការៈនឹងមានកម្លាំងញ៉ាំងសតិឲ្យវារលឹកដល់សភាវៈមែនទែនខ្វះមិនបានទេរបៀបដូចជាយើងរៀនភាសាអញ្ចឹងមិនអាចយើងគ្រាន់តែចេះភាសាប្រយោគមួយហើយយើងគិតថាយើងយកទៅនិយាយស្ទាត់បានទេតលតែរៀនចេះហើយហ្នឹងនិយាយហើយនិយាយទៀតនិយាយហើយនិយាយទៀតដូចភាសាខ្មែរដែលយើងអាចនិយាយបានយ៉ាងស្ទាត់ជំនាញនេះគឺមិនមែនកើតមកយើងចេះនិយាយហ្មងទេដំបូងយើងលឺមែនទេលឺញឹកញឹកញយញយញឹកញឹកញយញយហើយយើងសង្កេតនៅក្មេងដូចជាក្មេងនៅតូចតូចដំបូងគាត់ចេះនិយាយបានហ្នឹងគឺគាត់អាចយល់អត្ថន័យមុនយើងអាចឲ្យគាត់ដើរទៅមុខឲ្យគាត់ថយក្រោយឲ្យទៅណាទៅណីគាត់ធ្វើបានទាំងអស់ក៏ប៉ុន្តែក៏អត់តន់ចេះទាំងនិយាយចេញផងក៏ប៉ុន្តែវាពាក្យហ្នឹងត្រូវលឺរាល់ថ្ងៃចូលទៅក្នុងចិត្តគាត់រាល់ថ្ងៃយូរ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 វាជំរុញឲ្យនិយាយចេញបានហើយនិយាយចេញបាននៅតូចក៏ដោយបើសិនជាយើងយកគាត់ទៅនៅប្រទេសផ្សេងដែលអត់និយាយភាសាខ្មែរគាត់នឹងភ្លេចទៅវិញដូច្នេះត្រូវតែវឹកហាត់រាល់ថ្ងៃហ្នឹងឯងបាទ លោកគ្រូមិនតាន់ចេះចែកចេតសិកជាតួហេតុនិងជាអ្នកហេតុណាលោកគ្រូអញ្ចឹងចេតសិកណាខ្លះដែលជាតួហេតុនេះលោកគ្រូបកស្រាយអត់តាន់ចេះចែក បាទចេតសិកទាំងអស់មាន52មែនទេហ្នឹងហើយអញ្ចឹងយើងសិក្សាមើលចេតសិកដែលជាតួហេតុមានតែ6ទេគឺលោភៈហេតុទោសៈហេតុមោហៈហេតុវាជាហេតុនៃអកុសលធម៌ទាំងអស់ហេតុ3ទៀតជាសោបនៈហេតុគឺអលោភៈហេតុអទោសៈហេតុនិងអមោហៈហេតុសល់ប្រមាណទៀត52ដក6ចេញមកសល់ទាំងអស់ហ្នឹងសុទ្ធតែជាអ្នកហេតុទាំងអស់ចិត្តទាំងអស់សុទ្ធតែជាអ្នកហេតុរូបទាំងអស់សុទ្ធតែជាអ្នកហេតុព្រោះហេតុបច្ចយាហេតុបច្ចយោហ្នឹងនៅក្នុងបច្ច័យប្រធានដែលមុនគេបំផុតហ្នឹងគឺសំដៅតែហេតុ6ហ្នឹងទេក្រៅពីហ្នឹងគឺមិនមែនហេតុទេបាទចំណាំពីតិចទៅអញ្ចឹងស្រួលថាហេតុមានតែ6ក្រៅពីហ្នឹងមិនមែនហេតុទាំងអស់បាទប៉ុន្តែយើងអាចច្រឡំជាមួយពាក្យសហេតុកៈហេតុកៈអីទៀតយើងត្រូវសិក្សាបន្តទៀតបាទហ្នឹងអស់ ចប់ទៅណា ចប់ អនុមោទនា សាធុ តិចទៀតបានជូនដំណឹងចុងក្រោយហើយឥឡូវយើងប៉ុណ្ណឹងចាស់ព្រោះញាតិញោមជួនកាលស្ដាប់ធម៌ជ្រៅទៅចំហ្នឹងហើយថ្ងៃនេះបានធម៌ជ្រៅផងធម៌អឺរៈផងទៅទាំងអស់ហើយឆាប់យល់ណាស់ណាអរគុណព្រះអង្គគ្រូរីមចន្ទរាហើយអរគុណព្រះអង្គគ្រូជាកំសាន្តបញ្ញវន្តសង្ឃមួយរូបមួយអង្គប៉ុន្តែមិនទាន់បានសម្ដែងយ៉ាងហ្នឹងដោយពេលវេលាខ្លីទុកពេលក្រោយទៀតមុនព្រះអង្គគ្រូជាកំសាន្តជាមួយព្រះអង្គគ្រូរីមចន្ទរានិងគ្រូបាសកសានសុជាមួយដងទៀតហើយអរគុណណាស់ព្រះអង្គគ្រូទាំង3ព្រះអង្គនិងគ្រូបាសកសានសុជាដែលបានលះបង់កម្លាំងកាយចិត្តនិងពេលវេលាដ៏មានតម្លៃនិមន្តនិងអញ្ជើញចូលរួមចែករំលែកចំណេះដឹងផ្នែកពុទ្ធសាសនានិងសង្គមដល់ប្រកាសណាគ្រប់ព្រះអង្គនិងពុទ្ធបរិស័ទ គ្រប់រូបទាំងអស់នៅក្នុងវេលាឱកាសពេលនេះហើយអរគុណណាស់ញាតិញោមញោមអើយអើញោមទាំងញាតិញោមនៅទីនេះទាំងចុះទៅនំបញ្ចុកនៅខាងក្រោមអរគុណទាំងអស់គ្នាដែលបានអញ្ជើញចូលរួមនៅក្នុងអង្គកឋិនទាននៅក្នុងវេលាឱកាសពេលនេះហើយសូមឲ្យបានចំណែកបុណ្យស្មើស្មើគ្នាញោមណាអនុមោទនាហើយបន្តិចទៀតនឹងប្រកាសថាមានអីពិសេសឥឡូវសូមអញ្ជើញអាចារ្យដើម្បីចប់ប៉ុណ្ណឹង បពិតព្រះគុណព្រះករុណាទោះបីពឹងស្ដាឥតចង់អីលំនាំព្រះធម៌មិនឃ្លៀងឃ្លីសងជួបក្រុមជីព្រះធម៌ថ្លៃស្ដាយណាស់ងាយស្ដាយណាស់ព្រោះធម៌មីញាតញោមគ្រប់គ្នារីករាយក្រៃសូមថ្វាយបង្គំគុណកែវបីសូមរួចទុកភ័យឆាប់ដល់ត្រូវសូមអនុមោទនាពុទ្ធេយោកលេតាតោសាពន្តោកមតោតាំងមមងធម្មយោកលេតាតោសាធម្មោកមតោតាំងមមងសង្ឃេយោកមតោ